ើល្អបានល្អអ្នកណាដឹងអ្នកណាឃើញឬមិនដឹងមិនឃើញក៏ដោយអ្នកណាសរសើរឬមិនសរសើរក៏ដោយបានលៀបបានយុះឬអត់ក៏ដោយសេចក្តីល្អគឺជាការងារដែលត្រូវតែធ្វើព្រោះសេចក្តីល្អគឺជារង្វាន់ដ៏ពិសេសដែលអ្នកធ្វើល្អត្រូវបានទទួលទាន់ពេលការសែបគប់គប់ពីលពីលនាំទៅរកខុសស្រីប្រុសចូលចាំកុំតាមចង់គប់ប្រាជ្ញប្រាជ្ញនាំទៅរកត្រង់សិលល្អភរផង់ផ្ចង់ត្រឹមត្រូវសែបគប់បាបប្រមិតពិតនាំខ្លួនឲ្យខុសផ្ទួនផ្ទួនកែអាស្រូវកំណាតជាមនុស្សក្រពេកកើកូនត្រូវស្ដាប់ឪទៅឈ្មោះល្អបើកូនចង់ស្អាតត្រូវរក្សាសិលបើកូនចង់មានត្រូវឲ្យទានបើកូនចង់ឆ្លាតត្រូវចេះសួរគិតមិនគូអ្នកស្រែបានស្រូវរមែងឲ្យបាយពួកព្រានទាំងឡាយរមែងឲ្យសាច់ពេទ្យព្យាបាលរោគជាកិច្ចចាំបាច់ឲ្យទានសម្រាប់ទៅលើចិត្តបន់ចំណែកបណ្ឌិតមានពិតក្នុងលោកបានជោគមានជោគព្រោះលោកពលសុនកូនចង់បានអ្វីកុំឲ្យសួយសុនគិតទុកជាមុនសំចូលទៅរោគពាក្យពេចន៍បណ្ឌិតវិចិត្រដីអត្តនិងផ្ចញ្ញៈ